អើយថ្ងៃនេះថ្ងៃត្រង់ហើយនេះដាច់បាយហើយខ្ញុំនេះរមយមួយមួយអត់បានអញ្ចឹងអាប្រហែលថ្ងៃនេះល្បីគេលេង trade បានលុយច្រើនច្រើនឯងដាក់ទៅធ្លាក់ដាក់ទៅធ្លាក់ 30 JM ឥឡូវធ្លាក់ខ្លួនមកហត់តាក់ស៊ីណាឆ្កុយ ចំតាត្រាំតាត្រាំធ្លាក់ខ្លួនឯង Yes, of course យើងធ្លាក់ខ្លួនមករត់តាក់ស៊ីប្រហែលថ្ងៃមុន អោតោយតោពេលណា បានគេបើកការងារឲ្យខ្ញុំបានធ្វើការវិញទៀត អោតោយតោខ្ញុំលីឯងទៅវិញហើយណា ហើយចុះលោកបងប៉ែតអញ្ជើញតាណាដែរហ្នឹង ខែនេះពេទ្យដាច់យ៉ៃហើយគ្មានអ្នកជំងឺទេអញ្ចឹងពេទ្យត្រឡប់ទៅផ្ទះវិញហើយ លោកបងប៉ែតនៅស្រុកណាដែរហ្នឹង អូពេទ្យនៅស្រុកកពតហ្នឹងណាហើយចុះអ្នកជំងឺវិញ ហីអ្នកជំងឺអាម៉េចខ្ញុំអ្នកជំងឺបងប៉ែតឯងពីកាលខ្ញុំសុខភាពល្អតា អូឲ្យពេទ្យសុំតោពេទ្យច្រឡំហ្នឹងណាហើយក្មួយឯងនៅស្រុកណាចុះ ក្មួយនៅស្រុកកំពង់ត្រាចបងប៉ែតស្គាល់អត់កំពង់ត្រាចហ៎ អូស្គាល់ហើយស្គាល់ហើយពេទ្យនៅស្រុកឈូកអញ្ចឹងតោះយើងទៅផ្ទះទាំងអស់គ្នាទៅ តោះបងប៉ែតបងប៉ែតឯងមានឡានជិះអត់ខ្ញុំសុំជិះដែរ អូបងពេទ្យអត់មានឡានជិះទេបងពេទ្យមានតែម៉ូតូឥឡូវប្រហែលជាទៅបើកពេទ្យនៅស្រុកវិញហើយនៅកំពង់សោមនេះលាងមានការងារធ្វើហើយ តោះចឹងបងប៉ែតតោះយើងទៅបានគ្នា ចាំផងអីថាទៅទៅចោលគ្នាហ្មង អើយថ្ងៃនេះថ្ងៃត្រង់ហើយនេះដាច់បាយហើយខ្ញុំនេះរមយមួយមួយអត់បានអញ្ចឹងអាប្រហែលថ្ងៃនេះល្បីគេលេង trade បានលុយច្រើនច្រើនឯងដាក់ទៅធ្លាក់ដាក់ទៅធ្លាក់ 30 JM ឥឡូវធ្លាក់ខ្លួនមកហត់តាក់ស៊ីណាឆ្កុយឥឡូវមាសឡើងថ្លៃណាមានតែពាក់មាសរត់តាក់ស៊ីហើយបានបានរត់អត់បានលក់មាសយកទៅផ្ទះឲ្យប្រពន្ធកុំឲ្យថាយើងរត់អត់បាន ចំតាត្រាំតាត្រាំធ្លាក់ខ្លួនឯង Yes, of course យើងធ្លាក់ខ្លួនមករត់តាក់ស៊ីប្រហែលថ្ងៃមុនលេង trade ចាញ់ឥឡូវធ្លាក់ខ្លួនមករត់តាក់ស៊ីហើយហើយឯងតាណាទៅ និយាយលាក់បាំងអីតាត្រាំអើយខ្ញុំនេះអត់មានការងារធ្វើនេះនៅកំពង់សោមដាច់បាយដាច់ទឹកអីនេះឥឡូវហ្នឹងកំពុងអឺរកឡានរកអីទៅផ្ទះវិញហើយយកទៅរកក្តាមរកខ្យងអីស៊ីវិញណាតាត្រាំអីមានតាក់ស៊ីរត់ខ្ញុំអត់មានតាក់ស៊ីរត់មានតារត់រត់ហ្មង អូរកអស់ប្រទេសមានតោនេះចឹងខ្ញុំរត់តាក់ស៊ីចឹងឡើងមកចាំខ្ញុំជូនទៅដល់កពតឯង OK អើយមកដល់ផ្ទះហើយនេះទៅដឹងថាផ្ទះគឺជាជម្រកដ៏ល្អបំផុតនៅពេលដែលយើងអត់មានការងារធ្វើម៉ែអើយម៉ែកូនមកដល់ផ្ទះហើយម៉ែនៅណា អូកូនតាក់ទេអីហើយកូនតាក់មកពីកាលហ្នឹងអត់មានប្រាប់ម៉ែមុនសោះចេះ surprise ម៉ែទៀត កូនមកនេះកូនចង់ surprise ម៉ែហ្នឹងណាដោយសារតែកូនឥឡូវគឺអត់មានការងារធ្វើហើយ មិនអីទេកូនទោះបីជាកូនឯងអត់មានការងារធ្វើសំខាន់ឲ្យតែកូនឯងមានលុយចាយ ហើយមានលុយចាយពីណាម៉ែកូនអត់មានការងារធ្វើហងកូនគិតថាមកផ្ទះនេះចង់សុំលុយម៉ែចាយវិញហ្នឹងណា អូអត់អីទេកូនឯងសុំលុយម៉ែចាយក៏បានដែរចាំម៉ែឲ្យមួយថ្ងៃ200តែកូនត្រូវធ្វើកិច្ចការផ្ទះត្រូវដាំដំណាំរកក្តាមរកខ្យងអីយកមកធ្វើម្ហូបណា OK ខៃយកម៉ាក់ឥឡូវនេះកូនរត់ទៅផ្លាស់សម្លៀកបំពាក់ចូលដេកចូលអីហើយយកហើយអើយបានដល់បន្ទប់គេងហើយនេះបន្ទប់នេះធំណាស់គេងតែឯងដូចជាអត់តំណងនេះសំតែមាននរណាគេម្នាក់ទៀតមកគេងមួយនេះ ហត់តោះកុំគិតច្រើនដេកចុះចាំស្អែកចាំគិតទៀត bye bye, good night.